សួស្តីមួយមកថ្ងៃនេះមានអវ៉ាន់តិចតួចទេណាមកស្រុកលេងទៅឆ្លៀតផុសលក់ទៅដោយសារថ្ងៃតិចល្ងាចទៅវិញហើយអញ្ចឹងណាសម្រាប់ A16 នេះ4ដើមមួយដើម50 50អេក្រង់ស៊ីនជាប់តួទាំងអស់ណាអវ៉ាន់99%បញ្ជាក់អេក្រង់ស៊ីនជាប់តួទាំងអស់ color ស្អាតស្អាតណា RAM 4 64អវ៉ាន់ក្រុមហ៊ុនគិតឲ្យ50រៀលមាន4ដើម A31 គិតឲ្យ30 45មានមួយដើមអេក្រង់ស៊ីនជាប់តួ A55 អេក្រង់ស៊ីនជាប់តួដែរមានពីរដើមគិតឲ្យ55ណាសម្រាប់ V20 នេះគិតឲ្យ80កញ្ចក់ស្អាតណាស្ទើតួ KC ស្ទើតួ KC គិតឲ្យ80សនំស៊ីនអា frame 8 128 A V21e នេះក៏ចឹងដែរសនំស៊ីនទាំងអស់គិតឲ្យ85ស្ទើតួ KC ដែរណាហ្នឹងហើយហើយ V23e នេះវិញគិតឲ្យ75បែកខ្នងឯងកញ្ចក់ស្អាតភ្លឹងណាស្ទើតួ KC ពួកហ្នឹងស្ទើតួ KC តែកញ្ចក់ស្អាតភ្លឹង RAM 8 256សនំស៊ីន A92 សនំនេះអេក្រង់ស៊ីនចុះតួគិតឲ្យ60 RAM 8 128G 99%ហើយចំពោះ V S21 Plus 5G S21 Plus 5G RAM 8 128សនំស៊ីនទាំងអស់ USA ព្រោះប្រើអាចប្រើបាន SIM 2 eSIM ណា SIM 1និង eSIM អញ្ចឹង S21 Plus កញ្ចក់ស្អាតអាវ៉ាន់នេះស្អាត98 99%ហើយតម្លៃគិតឲ្យ170បាទហើយចំពោះ12 Pro Max នេះវិញ12 Pro Max នេះ240មូលហេតុគឺឆ្នូតអេក្រង់ណាអត់ scan កាមេរ៉ាគឺច្បាស់មកក្រោយធានាច្បាស់មកក្រោយមកនេះគិតឲ្យតែ240ហើយនេះអេក្រង់ថ្មីអត់ scan ណាគិតឲ្យ260 12 Pro Max ដូចគ្នាអេក្រង់ថ្មីអត់ scan 260កាមេរ៉ាច្បាស់មកក្រោយបាទទាំងមុខទាំងក្រោយទាំង2ទាំង3ណាគិតឲ្យ260ហើយហើយចំពោះ iPhone 13នេះសនំស៊ីនណាប៉ុន្តែជាំតិចនេះជាំលែឌីរូបជាំប៉ុណ្ណឹងថ្មក៏ខ្ពស់ស្អីក៏ខ្ពស់និយាយទៅវាក៏ជាំប៉ុណ្នេះថ្ម84ណាកាមេរ៉ាគឺច្បាស់មកក្រោយ 128G សនំស៊ីនជាំប៉ុណ្ណឹងឯងនេះតែប៉ុណ្្នឹងឯងយើងប្រើនេះចំណេញលុយមែនតើគិត250 250ហា13នេះវិញ 128G អេក្រង់ថ្មីណាថ្ម79អត់ scan ថ្ម79អត់ scan អានេះគិតឲ្យតាមកស៊ីនស៊ីនទាំងអស់ណាគិតឲ្យតា235ឯងហើយ13 Pro 13 Pro 128G អេក្រង់ថ្មីវាខូចកាមេរ៉ាគុណថ្មវាដូចជានៅនេះកាមេរ៉ាវាខូចអា0.5ណាឃើញ0.5មកដែរកាមេរ៉ាច្បាស់មកក្រោយប៉ុន្តែខូច0.5ថ្ម77ហើយអវ៉ាន់មាន scan អញ្ចឹងណានិយាយទៅគ្រាន់តែបញ្ហាតែថ្មមួយ13 Pro បើយើងគិតទៅទិញចង់ស្មើទិញទៅ11 12គឺវាអស់តម្លៃលុយ250ហ្នឹងបាត់ទេណាគិតឲ្យ250ឯងប្រើបានប្រើ13 Pro តួ99ស្បក99កញ្ចក់99និយាយទៅវាគ្រាន់តែអេក្រង់ថ្មីធ្វើកាមេរ៉ា0.5ហើយ12 Pro តំណ SIM នេះគិតឲ្យ2គុតណា2គុតវាមានតំណស្រាប់ហើយបាទគិតឲ្យ2គុតតម្លៃល្អមែនទែនហើយចំពោះ11 Pro Max នេះគិតឲ្យ150អេក្រង់ស៊ីនអត់ scan អេក្រង់ស៊ីនអត់ scan 1 64G នេះវាជាប់នេះឃើញជាប់អត់ជាប់ទៅប៉ុណ្្នឹងឯងបាទតែកាមេរ៉ាច្បាស់មកក្រោយកាមេរ៉ាច្បាស់មកក្រោយនេះបិទ skin នេះប្រើទៅវាមិនប៉ះពាល់អីមកតិចហ្នឹងគិតឲ្យតែ150បីខ្នងអានេះប្រភេទ XS Max នេះអេក្រង់ស៊ីនស្អាត99%តួ98 97ដកផ្លាប់ដូរក្នុងក្រោយផ្លាប់ដូរក្នុងក្រោយតែអេក្រង់ស៊ីនគិតឲ្យ150ណាកាមេរ៉ាច្បាស់មកក្រោយហើយនឹង scan ថ្មដូចជានៅថ្មវាដូចជានៅ100%គេដូរហើយហើយបើអានេះឆ្នូតអេក្រង់គិតឲ្យ110ណាគិតឲ្យ110ឆ្នូតអេក្រង់កាមេរ៉ាច្បាស់មកក្រោយដែរថ្ម100គេដូរហើយអត់ scan ហើយចំពោះ12នេះវិញ ឲ្យអឺ175 175ណាអឺថ្ម85 256អេក្រង់ GX តម្លៃធូរថ្លៃមែនទែនវាបាន256ណា XS គិតឲ្យ95 X អីហ្នឹងណាតម្លៃល្អល្អ X សនំសិន XS សនំសិនទៅ100 X គេចិត្ត80ណាអានេះ95អានេះ XS ដែរ95អញ្ចឹងអរគុណមើលមើលជួយ share ជួយ like ហ្នឹងមកសុកលេងណាអរគុណច្រើនមើលមើល។